សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាចាប់បានបង្កងយកទម្ងន់75គីឡូក្រាមនៅអ្នកលឿងចាប់បានបង្កងយកធំមួយផ្អល់អពររត់សឹងមិនគួរឲ្យជឿថានៅស្រុកខ្មែរយើងជាពិសេសគឺនៅអ្នកលឿងមានបង្កងយកធំបែបនេះធ្លាប់តែឃើញបង្កងយកបែបនេះមាននៅតែក្នុងសមុទ្រឬក៏នៅស្រុកកែប៉ុណ្ណោះប៉ុន្តែពេលនេះបែជាអាចចាប់វាបាននៅអ្នកលឿងប្រទេសកម្ពុជាយើងទៅវិញបង្កងយកនេះមានទម្ងន់75គីឡូក្រាមបង្កឲ្យមានការភ្ញាក់ផ្អើលចំរោមមើលពីសំណាក់ប្រជាពលរដ្ឋនៅជុំវិញនោះបងប្អូនជាច្រើនមានចំណងថាហេតុអ្វីបានជាបង្កងធំបែបនេះមកនៅក្នុងទឹកសាបទៅវិញធ្លាប់តែឃើញបង្កងបែបនេះរស់នៅក្នុងសមុទ្រ